សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះសូមមកតាមដានព័ត៌មានថ្មីៗចំនួន2ដែលសម្រាប់ព័ត៌មានដំបូងតាក់ទងទៅនឹងសូមចូលរួមអបអរសាទរដល់ស្រីអូនទទួលបានសមាជិកថ្មីបន្ទាប់ពីរងចាំអរិយពេលជាយូរប្រកាសជាមានប្រិយមិត្តទស្សនិកជនមិនតិចអ្នកនោះទេដែលបានស្គាល់តារា Facebook វ័យក្មេងនិងពូកែខាងរកស៊ីនោះគឺអ្នកនាងស្រីអូនជាជាមិនខានដោយនាពេលកន្លងមកនាងតែងតែជួយដល់ពុកម៉ែបងប្អូនដែលមានការខ្វះខាតនិងគ្មានទីពឹងដោយទង្វើល្អល្អជាច្រើនរបស់ខ្លួនបានធ្វើឲ្យនាងមានការសរសើរយ៉ាងខ្លាំងពីទស្សនិកជនក៏ដូចជាអ្នកគាំទ្រមិនដាច់ពីមាត់ជាក់ស្ដែងបើតាមករណី Facebook ផ្លូវការរបស់អ្នកនាងស្រីអូននៅមុននេះបន្តិចបានឲ្យដឹងថាខ្លួនបានសម្រាលកូនប្រកបដោយភាពជោគជ័យជាហេតុធ្វើឲ្យមហាជនជាច្រើនបានចូលរួមអបអរសាទរដល់ស្រីអូនក្នុងការទទួលបានកូនស្រីជាចំណងដៃជាមួយគ្នានេះដែរនាងក៏បានបង្ហោះសារនៅក្នុង Facebook ថាតម្រាំបានឃើញមុខកូនស្រីម្ដាយសឹងតែដាច់ខ្យល់ស្គាល់និងយល់ពីការលំបាកនិងការឈឺចាប់គ្មានដែនកំណត់របស់មនុស្សស្រីទូទាំងពិភពលោកបានជួបពេលឈឺពោះឆ្លងទន្លេពិតជាឈឺខ្លាំងណាស់ពេលឈឺម្ដងសឹងរោគដង្ហើមដកមិនបានឈឺខ្លាំងយ៉ាងណាក៏នៅបារម្ភពីកូនស្រីក្នុងផ្ទៃហើយវាក៏ជាថ្ងៃដែលមានន័យបំផុតរបស់ម្ដាយព្រោះជាថ្ងៃដែលម្ដាយបានផ្ដល់កំណើតឲ្យកូនស្រីចាប្រិយមិត្តទស្សនិកជនអ្នកនាងស្រីអូនតារា Facebook ចាគឺទទួលបានចំណងដៃកូនស្រីម្នាក់ដ៏ស្រស់ស្អាតផងដែរចាសូមចូលរួមត្រេកអរចំពោះចាការទទួលបានកូនស្រីដ៏ស្រស់ស្អាតរបស់អ្នកនាងស្រីអូនផងចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានបន្តពេជ្រចរណៃបកស្រាយរឿងភ័ន្តច្រឡំរវាងនាងនិងអ្នកស្រីសៀវមីកំឡុងពេលចែកអំណោយបន្ទាប់ពីមានការភ័ន្តច្រឡំរវាងតារាសម្ដែងស្រីកញ្ញាពេជ្រចរណៃនិងសប្បុរសជនដែលជាម្ចាស់ជំនួយអ្នកស្រីសៀវមីនិងព្រះចិត្តគុណនួនសុផលកំឡុងពេលចុះចាយសម្ភារៈសិក្សាដល់សិស្សានុសិស្សចំនួន200នាក់នៅសាលាបឋមសិក្សាអណ្ដូងដៃស្ថិតនៅក្នុងស្រុកកងមាសខេត្តកំពង់ចាមបង្កការចាប់អារម្មណ៍ដល់មហាជននិងអ្នកនិយមលេងបណ្ដាញសង្គម Facebook នោះពេលនេះកញ្ញាពេជ្រចរណៃបានចេញមុខបកស្រាយការពិតរវាងនាងនិងអ្នកស្រីសៀមីត្រឹមតែជារឿងយល់ច្រឡំគ្នាប៉ុណ្ណោះកញ្ញាពេជ្រចរណៃបាននិយាយឲ្យដឹងថាកាលពីថ្ងៃទី30ខែវិច្ឆិកា2018កន្លងទៅនេះនាងបានចូលរួមក្នុងសកម្មភាពចែកអំណោយដល់សិស្សមានដូចជាសៀវភៅប៊ិចខ្មៅដៃកាបូបដល់សិស្សចំនួនជាង200នាក់នៅសាលាខាងលើជាមួយនឹងអ្នកស្រីសៀវមីនិងព្រះចិត្តគុណនួនសុផលសកម្មភាពទាំងនោះអ្នកស្រីសៀវមីបានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនចែកដល់សិស្សានុសិស្សចាស់ជនចាស់ជរារួមទាំងឧបត្ថម្ភថវិកាជួយដល់សាលាតបជាប់ភ្លើងចំនួន1,200,000 រៀលដែលស្មើនឹង$300ចំណែកឯសម្ភារៈសិក្សាសៀវភៅបិចកាបូបខ្មៅដៃបានមកពីព្រះចិត្តគុណព្រះនាមនួនសុផលនិងសប្បុរសជនតាមរយៈព្រះអង្គផ្ទាល់
តារាសម្ដែងកញ្ញាពេជ្រចរណៃបានបន្តឲ្យដឹងទៀតថាដែលចុះទៅចែកសម្ភារៈសិក្សាដល់សិស្សានុសិស្សនៅទីនោះក៏មានវត្តមានរបស់នាងចូលរួមដូចគ្នាផងដែរប៉ុន្តែក្រោយពេលបញ្ចប់ការចែកសម្ភារៈសិក្សាក៏មានការភ័ន្តច្រឡំរវាងនាងនិងអ្នកស្រីសៀវមីរហូតមានការអន់ចិត្តនឹងគ្នាបន្តិចបន្តួចធ្វើឲ្យទស្សនិកជនមានចម្ងល់ទៅលើរឿងនេះដូច្នេះដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់លើករណីនោះគឺនាងសូមជម្រាបថាបន្ទាប់ពីមានការយល់ច្រឡំគ្នានៅពេលនេះនាងនិងអ្នកស្រីសៀមីបានសម្រុះសម្រួលគ្នាដឹងការពិតនេះគ្រាន់តែជាការយល់ច្រឡំប៉ុណ្ណោះតារាស្រីកញ្ញាពេជ្រចរណៃបានលើកឡើងទៀតថាក្រោយពេលមានការសម្រុះសម្រួលគ្នាហើយនោះពេលនេះនាងនិងអ្នកស្រីសៀមីបានបញ្ចប់ការយល់ច្រឡំគ្នាហើយចំណែកការរាប់អានគឺនៅរាប់អានគ្នាដដែលគណៈដែលកញ្ញាពេជ្រចរណៃបានស្នើថាសូមឲ្យមហាជនកុំបន្តការយល់ច្រឡំទៅរឿងនេះទៀតអីម្យ៉ាងទៀតនាងបានបញ្ជាក់បន្ថែមថាអ្នកស្រីសៀមីគឺជាបុគ្គលមួយរូបដែលមានទឹកចិត្តល្អក្នុងការចែករំលែកក្តីស្រឡាញ់តាមរយៈការចែកសម្ភារៈសិក្សាដល់សិស្សានុសិស្សនិងប្រជាពលរដ្ឋជួបការខ្វះខាតរួមទាំងជនចាស់ជរាជាដើមនេះជាលើកទី3ហើយដែលនាងបានចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ជាមួយនឹងអ្នកស្រីសៀមីគូរំលឹកផងដែរថាកាលពីថ្ងៃទី30ខែវិច្ឆិកា2018សិស្សសាលាបឋមសិក្សាអណ្ដូងដៃស្ថិតនៅក្នុងស្រុកកងមាសខេត្តកំពង់ចាមបានទទួលអំណោយជាសម្ភារៈសិក្សាជាការលើកទឹកចិត្តនិងក្តីស្រឡាញ់ពីសប្បុរសជនរួមមានអ្នកស្រីសៀមីនិងក្រុមគ្រួសារព្រះជេតគុណនួនសុផលព្រមទាំងព្រះសង្ឃនិងសប្បុរសជនមួយចំនួនទៀតតាមរយៈព្រះសង្ឃនាមនួនសុផលកញ្ញាពេជ្រចរណៃក៏បង្ហាញវត្តមានចូលរួមការចែករំលែកក្តីស្រឡាញ់នោះផងដែរចាប្រិយមិត្តទស្សនិកជននេះជាការយល់ច្រឡំចារវាងពេជ្រចរណៃនិងអ្នកស្រីសៀមីឥឡូវនេះគឺពួកគាត់បានត្រូវរើគ្នាវិញហើយបន្ទាប់ពីមានការសម្រុះសម្រួលនេះគ្រាន់តែជាការភ័ន្តច្រឡំនៅពេលដែលទៅចុះចែកអំណោយនៅខេត្តកំពង់ចាមសម្រាប់ព័ត៌មានទាំងអស់ដែល Channel VJ សុធាបានជម្រាបជូនក៏សូមបញ្ចប់សូមប្រិយមិត្តទស្សនិកជនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗលើក្រោយៗទៀត